ញុំជាមួយនឹងបងធัวសាច់ឆ្ងាយរបស់ខ្ញុំបាទកំពុងតែឈរជើងបាទនៅខាងមុខបាទខ្លោងទ្វារក៏ដូចជាខាងក្រៅគឺថាមានវត្តអារាមបាទទីនេះគេហៅថាសាលាបឋមសិក្សាឧត្តមសិលានៅខាងស្រុកត្រាំកក់ខេត្តតាកែវបាទចាអរគុណច្រើនសម្រាប់ពុកម៉ែបងប្អូនដែលកំពុងតែទស្សនានៅវគ្គនេះគឺជាវគ្គមួយដែលបងប្អូនប្រកាសជាឆ្ងល់ហើយថាហេតុអីបានជាយើងខ្ញុំទាំងពីរនាក់ចុះមកដល់នៅខេត្តតាកែវខ្មាតនឹងនាំយកទឹកប្រាក់ឬមកលុយសុទ្ធ 10,000 ដុល្លារមកប្រកួតជូតអ្នកឈ្នះរង្វាន់ពីស្មាតនៅឯទឹកដីខេត្តតាកែវស្រុកត្រាំកក់បងប្អូនបាទឃើញថាថ្ងៃនេះទឹកប្រាក់រង្វាន់បាទលុយសុទ្ធ 10,000 ដុល្លារច្រើនណាស់អញ្ចឹងយើងខ្ញុំទាំងពីរនាក់ទៅទាំងពីរអត់បានទេបាទយើងមានតារាកិត្តិយស2ដួងទៀតចុះបាទដែលកំពូលមនុស្សហើយនិងកំពូលសម្រស់អញ្ចឹងដើម្បីកុំឲ្យខាត់ពេលយូរសូមជួយជាមួយនឹងពួកគាត់ទាំងពីរដូចតទៅអឺមើលខ្លួនបាទអូនលឿនសួរអញ្ចឹងគេគិតថាតារាកញ្ញាចូលមកសើកំពូលសម្រស់អត់ឃើញមកណាណាក្រេតអេហ្នឹងក្រេតអេហ្នឹងក្រេតអេទៀតបងមានក្រេតអេកំពូលហ្នឹងក្រេតសេទេបងរាប់រាប់ពីកតុយទៅអូនអូខេនេះក្រេតអេខ្ញុំនេះក្រេតសេបាទអូនណែនាំឈ្មោះអូនទៅណែនាំឈ្មោះអូនឈ្មោះអីជម្រាបសួរអ្នកទាំងអស់គ្នាខ្ញុំឈ្មោះសេងហួរចាជម្រាបសួរតែមួយគ្មានពីរនាងខ្ញុំឆាឆាមុននឹងឈានដល់ការប្រកួតយើងខ្ញុំតែ4នាក់ត្រូវនិយាយពីលក្ខខណ្ឌនៃបេសកកម្មសិនរបៀបនិងលក្ខខណ្ឌនៃការលេងហ្គេមបេក្ខជនទាំងអស់ត្រូវបំបីគ្នាជា2ក្រុមជាមួយនឹងបេក្ខករតំណាងក្រុមបៃតងនិងក្រុមលឿងដើម្បីកំណត់អត្តសញ្ញាណក្រុមណាមួយដែលតារាកញ្ញាត្រូវចូលរួមតារាកញ្ញាត្រូវជ្រើសរើសដោយចៃដន្យនៅផែនទីទិសដៅមួយដែលត្រូវបានរៀបចំជាប់មកជាមួយនឹងពណ៌នៅក្នុងនោះដូច្នេះតារាកញ្ញានឹងត្រូវបានចាត់ជាក្រុមដោយស្វ័យប្រវត្តិជាមួយនឹងបេក្ខករតាមរយៈពណ៌ដែលគាត់បានទទួលជាមួយនឹងផែនទីអ្នកនឹងទទួលបានស្មាតហ្វូនមួយដែលមានទឹកប្រាក់ជាមួយនោះចំនួន50ដុល្លារឬមួយក៏20ម៉ឺនរៀលក្រុមនីមួយៗនឹងទទួលបានកង់មួយធ្វើជាយានជំនិះសម្រាប់បំពេញបេសកកម្មជាមួយនឹងសម្ភារៈដែលក្រុមការងារបានរៀបចំអ្នកនឹងត្រូវទៅដល់គោលដៅឲ្យលឿនតាមអ្នកដែលអាចធ្វើបានដើម្បីស្វែងរកគោលដៅបន្ទាប់ជាគោលដៅទី1ដែលបានបង្ហាញផ្លូវប្រាប់តាមរយៈផែនទីដែលក្រុមនីមួយៗចាប់បានអ្នកនឹងឃើញទង់ជាតិណាតូចដែលយើងបានដាក់វានៅតាមដងផ្លូវធ្វើជាសញ្ញាពេលទៅដល់គោលដៅទី1ក្រុមប្រកួតនីមួយមួយត្រូវឡើងឡានដែលបានចតចាំនៅទីនោះដើម្បីឈ្មោះទៅគូដៅទី2លេងហ្គេមដែលក្រុមគ្នាបានរៀបចំឲ្យបន្ទាប់ពីលេងហ្គេមរួចក្រុមប្រកួតត្រូវឡើងឡានដែលជិះទៅនោះត្រឡប់មកទីតាំងទី1វិញទើបអាចបន្តដំណើរស្វ័យរកផ្ទះអ្នកឈ្នះបានបន្តទៀតអ្នកប្រកួតនឹងត្រូវចាញ់ហ្គេមដោយស្វ័យប្រវត្តិប្រសិនបើអ្នកនៅតែមិនអាចបំពេញបេសកកម្មបានឬក៏ដល់ម៉ោងកំណត់ក្រុមដំបូងដែលបានរកឃើញទីតាំងផ្ទះអ្នកឈ្នះរបស់ស្មាតនឹងត្រូវឈ្នះក្នុងការប្រកួតនឹងទទួលបានប្រាក់រង្វាន់100ដុល្លារឬមួយក៏តែមើលរៀលបាទបងប្អូននៅពេលយើងបានយល់ជាមួយនឹងលក្ខខណ្ឌការលេងហ្គេមសម្រាប់ថ្ងៃនេះហើយចាហើយមានរំថាវាលក្ខណៈស៊ីជម្រៅណាចាក្រុមទាំងពីរសម្រាប់ក្នុងមួយក្រុមគឺយើងមានទឹកប្រាក់50ដុល្លារម្នាក់ចាដើម្បីអីយើងមានទូរស័ព្ទដៃម្នាក់មួយទៀតទូរស័ព្ទហ្នឹងទឹកប្រាក់ហ្នឹងគេសម្រាប់ឲ្យយើងចំណាយទៅលើ e-top up យល់ទេប៉ុន្តែពួកខ្ញុំអត់ទាន់បានចាប់ក្រុមទេអញ្ចឹងខ្ញុំក្រុមលឿងក្រុមគ្រឿងក្រុមបៃតងអញ្ចឹងនៅក្នុងកណ្ដាលនេះខ្ញុំចង់ជម្រាបប្រាប់បងប្អូនគឺយើងមានផែនទីដើម្បីទៅរកចំណុចចាផ្ទះអ្នកដែលត្រូវរង្វាន់នឹងតែម្ដងបងអូនចាប់ខាងណាអត់ឲ្យបន់ស្រន់តាមនឹងពួកបៃតងពួកលឿងយេអូប្រុសបានមកខ្ញុំប្រុសបានមកខ្ញុំចាបើសិនជាខ្ញុំបានជាមួយនឹងបងតុហ្នឹងណាក៏ថ្ងៃហ្នឹងអត់បានលេងដែរព្រោះដោយសារខ្ញុំអត់ចេះដប់ចាដប់ហើយយើងដប់គ្នាមិនកើតហើយអូនឯងគិតថាមកវាបងអ្នកដប់ណៃឥឡូវនេះយើងចាំមួយបេសកកម្មរង្វាន់លុយសុទ្ធ 10,000 ដុល្លារពីស្មាតយើងបានត្រៀមខ្លួនរួចរាល់អស់ហើយអូខេចង់ចាប់ផ្ដើម3 2 1 Let's go ឡើងអូនឯងឡើង
ឡើងមកអូនឡើងមកអូនកាន់កាន់ផែនទីមើលកាន់ផែនទីមើលកាន់ផែនទីមើលសំខាន់ហើយគូត្រីរបស់យើងនឹងក្រៅខ្នងរបស់យើងទេតែគូរបស់យើងហាមវិញបើមិនវិញទេអាចឲ្យនឹងតាមអរិយគេហាមគេទៅតាមណាគេទៅតាមណាគេហត់យាយអូនមើលផែនទីទូបអូនផែនទីផែនទីដុំកោណាយើងអរិយអរិយមកមកមកអូនណាគាត់សំសំសំមើលសំសំសំទៅមានអាផ្លិននេះមកនេះហ្នឹងកាន់តែមកមកជិះលេខ3នេះឆ្ងាយអូនបានដាច់ព្រីភ្នែកហ៎អាឡាជិះលោបុតគង់បងទៅអូនអត់នៅជង់បងតាបងអង្គុយក្រៅតាបងមិនទេដើរទៀតមានទៀតអត់ម៉ៃមើលមើលផ្លូវដូចខ្សែជីវិតខ្ញុំអញ្ចឹងលះលះអត់មានអីទេអូយមកជួយហើយនេះអារម្មណ៍ម៉ែខ្ញុំមើលម៉ែខោមិនដឹងឯងអត់ខុសទេអូយសង្ស័យក្រុមកាញ់ឯងប្រាំងហើយប្រាំងហើយម៉ែអាណាជីមួយថ្ងៃវល់ហ្នឹងទៅឃើញផងចុងយើងជិះដល់ពេញឡើងហើយណាផ្លូវគេនេះកន្លែងមួយតុនកន្លែងមួយរឹងវត្តវត្តមុខនេះមែនអំអ្ហ៎កន្លែងយើងថតទេកន្លែងគោដៅយើងអញ្ចឹងចុះមកដឹងហ្នឹងអូមែនទៅជាហើយមិនអាចមិនតុងពីទៅទៅវត្តវិញតាពីក៏វត្តដែរអញ្ចឹងក៏វត្តដែរជួយទៅវត្តវិញហ្នឹងអាចមិនវត្តមិនមិនខ្លួនមិនមានវត្តមួយអូបែកអាចឲ្យអញຕ້ອງເລື້ອງຕົກເລື້ອງຕົກເລື້ອງຕົກເດມັກກະມັກເດມັກເດມາຮໍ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 ມາອໍຊິວຽງລ້າງຈັງ100ກິໂລອີ່ນາຄົມກາງແນ່ນາບາບາບໍ່ເດຮໍຄຶ້ງລ້າງບໍ່ເດຮໍຄຶ້ງລ້າງໄດ້ບິງົບអ្ហ៎អីបាត់មកពីក្រោយថាអត់ទៅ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 ពេលទៅដល់កូនដៅទី1ក្រុមប្រកួតនេះមួយមួយត្រូវឡើងឡានដែលបានចតកាន់នៅទីនោះដើម្បីឈ្មោះទៅកូនដៅទី2លេងហ្គេមដែលក្រុមគ្នាបានរៀបចំឲ្យដើម្បីលេងហ្គេមនេះក្រុមប្រកួតត្រូវប្រាប់ប្រាក់ទឹកប្រាក់ដែលក្រុមការងារប្រកួតជូនមកធ្វើការបញ្ចូលទឹកប្រាក់ e-top up នៅក្នុងកម្មវិធី Smart ណាស់ដើម្បីបដូរយកឱកាសបើកប្រអប់យកតម្រុយប្រអប់តម្រុយទាំងអស់មាន8ប្រអប់ដែលមានប្រភេទតម្រុយផ្សេងផ្សេងគ្នាចុះសិនបងរកការឲ្យបងបើបញ្ចូលលុយទៅតាម e-top up ផងណាបងមកបងខ្ញុំបងចង់មក20ដុល្លារ20ដុល្លារបងមកបងលុយណាលុយអាប់បងអូយយូរលុយអាប់អូនអើយដល់មកហើយបងអធិស្ឋានបងអរគុណច្រើនបងចា៎នេះបងចូលបងយូយូយូអរគុណច្រើនបងអញ្ចឹងមកដល់ផ្ទះយាយហ្នឹងឯងឥឡូវត្រូវជិះអាហ្នឹងទៅទៀតប៉ុន្តែខាតពេលវេលាបងបើសិនជាបងទិញសាគូមួយទៀតបានបងចាបងទិញសាគូមួយទៀតអូខេបងឯងយីណាតែចេះចាប់ដាក់ខ្ញុំសិនស្រេចទឹកខ្លាំងចាចាThank you.
បងប្អូនយើងបានមកដល់ទីតាំងគោលទី1ហើយយើងបានទៅដល់នោះយើងបានទិញតម្រុយបាទទៅតាមរយៈ eTop App ពីស្មាតណាស់យើងបានដឹងតម្រុយឥឡូវនេះយើងគោលឲ្យបន្ទាប់យើងជែកកង់នេះដើម្បីទៅរកផ្ទះហ៎យើងថ្មើរជើងថ្មើរជើងហ៎ថ្មើរជើងយើងទៅមកយើងទៅមកទៅមកបាទនេះហែបងយើងទិញបើយើងអត់ទិញយើងមិនមានតម្រុយតែញ៉ឹងបងប្អូនខ្ញុំអាណិតអាណិតក្រុមទី2ក្រុមម៉ង់តុកក្រុមពាន់លឿងស្មើនេះហើយគាត់ទៅមកដល់គោដៅទី1ទេគាត់ទៅតែចេញឡានដើម្បីយកលុយ20ម៉ឺនទៅទិញតម្រុយ2ទីតាំងសាខាស្មាតតាមរយៈ eTop App ទៅទិញអីថប់អាប់រួចរាល់ហើយឥឡូវយើងមកដល់កោដានវិញឥឡូវយើងត្រឡប់ទៅរកផ្ទះអ្នកដែលអ្នកលុយ10000ដុល្លារពីក្រុមហ៊ុនស្មាតរបស់គ្នាតោះកុំឲ្យខាតទេ Let's go រិនអូហារ៉ាបងប្អូនអ៊ូផ្ទះណាផ្ទះអូចូលរួមអបអរសាទរបងប្អូនដែលបានឈ្នះរង្វាន់លុយសិតចំនួន10000ដុល្លារពីក្រុមហ៊ុនស្មាតចូលរួមអបអរសាទរបងស្រីឈ្មោះអីដែរឈ្មោះម៉ាក់ឈ្មោះម៉ាក់ចូលរួមអបអរសាទរបងម៉ាក់ចាអូមកដល់ហើយមកដល់ហើយមកដល់ហើយចុះត្រូវបងឯងមកដល់មុនខ្ញុំជៀនបងឯងមកដល់មុនណាមិញគាត់មើលផែនទីខុសហ៎បងឯងមើលតាមពិតខ្ញុំត្រូវបានមកដល់មុនបងឯងប៉ុន្តែអូនមើលផែនទីខុសហើយមកសាកើគេមកជិះកង់គេឲ្យរត់ហើយខ្ញុំគិតថារត់វៀងតាមស្រ័យលឿនជាងធ្លាក់ស្រ័យចូលបឹងចូលបឹងចូលសមុទ្រចេញពីសមុទ្រចូលកពតព្រៃចេញពីកពតព្រៃមកដល់នេះមកដល់នេះមុនបងឯងខ្ញុំមកអរមុនតាខ្ញុំថាហើយគេមកមុនទេគេប្រែងយើងនឹងឌីនឌីនឌីនយើងជាងគេឡើងមកមួយម៉ោងហើយគេថាឲ្យតែមុនអីមិនយកឲ្យគេថាស្ញាក់គេទៀតសុំទោសបងអានេះខ្ញុំផ្អាច់ភាសាបងខ្ញុំផ្អាច់ភាសាហើយខ្ញុំឲ្យគេចងឡើងវិញដើម្បីបឆោតបងឯងនេះគេហៅថាប្រាំងបើនេះយើងបានរកឃើញអ្នកឈ្នះរង្វាន់លុយសុទ្ធ10000ដុល្លារពីស្មាតគឺបងស្រីម៉ាខ្ញុំឈ្មោះចាម៉ាចអាយុ32ឆ្នាំភូមិតាពាំងខ្នាឃុំអង្គសោមស្រុកតាមកក់ខាតកែវខ្ញុំចង់ផៅដាំបាយនៅក្រាសាំងប្តីឈ្មោះជុំវ៉ានអាយុ42ឆ្នាំខ្ញុំរស់នៅនេះ15ឆ្នាំនៅមួយម្ដាយក្មេកប្តីកូនមាន3នាក់កូនឈ្មោះរក្សារៀនទី10បងគេតបមកឈ្មោះអាជូរៀនទី7មួយទៀតឈ្មោះនីតារៀនទី1អាយុ6ឆ្នាំកូនស្រីបងជប់រៀនបានប្រហែលជា2ខែគាត់ទៅធ្វើការនៅក្រសាំងជាមួយខ្ញុំជីវភាពខ្ញុំខ្វះខាតមានអារម្មណ៍រំភើបសប្បាយរីករាយមុនដំបូងថាអត់ជឿខ្ញុំឲ្យប្អូនប្រមម្នាក់ទៀតទៅសួរដល់ក្រុមហ៊ុនស្មាតហើយបានស្អែកឡើងគាត់ឲ្យខ្ញុំទៅក្រុមហ៊ុនស្មាតតាំងពីអ្នកប្តីពុនបានខ្ញុំជឿគាត់ខ្ញុំបានលុយ10000ដុល្លារហ្នឹងមកខ្ញុំយកមកអើយសមួលដោះស្រាយជីវភាពគ្រួសារសងគេហើយឲ្យកូនរៀនមកតទៀតគេមានរង្វាន់មែនខ្ញុំចង់ផ្ដាំផ្ញើទៅអើយបងប្អូនអតិជនទាំងអស់ជឿក្រុមហ៊ុនស្មាតនឹងមានរង្វាន់ពិតណាអបអសាទរបងប្រុសបងស្រីម្ដងទៀតបាទនេះហើយគឺជារង្វាន់លុយសុទ្ធ10000ដុល្លារពីក្រុមហ៊ុនស្មាត
ថាជីវិតដែលបងចូលសិល្បៈដែលធ្វើការដែលហត់នឿយដំបូងបំផុតលើកទីមួយក្នុងឆាកជីវិតគឺកម្មវិធីនេះហើយថ្ងៃហ្នឹងគឺថាបងគ្រឿនគឺស្ទុតស្វាញមែនតើព្រោះថាឯងខ្ញុំនិយាយត្រង់ទៅខ្ញុំចេះអាចជីខ្លួនឯងដប់គេអាចជីគេតែហត់ដែរព្រោះថាហត់ពីក្រោយនិយាយទៅអារម្មណ៍សប្បាយតែហត់តែសារអីមិនហត់ខ្ញុំអ្នកដប់ឯងគឺខាងនេះអ្នកដប់មែនប៉ុន្តែទី1គឺអាពេលវិញផ្លូវនឹងគឺវិញម៉ែវិញមកឡើងវិញមកហើយយើងវិញខ្លួនឯងបាទឡើងធ្លាក់ដល់4 5 10 20គីឡូពេលចឹងទៅយើងមានតែស៊ូតែអ្វីដែលយើងបានរំពឹងទុកគឺបានរលីសសល់បាទគេថាវិញរង្វាន់ធ្លាក់ឯណានោះគេដល់ទឹកនិលបាទតែ20ដុល្លារគេថាអានឹងច្បាស់ហើយដល់ច្បាស់ហើយគាត់ទៅបើកណាយើងមើលខំច្បាស់ហើយបងមើលបាន5 10វិទេ5 10វិមានប្រមាណគាត់ទៅបើកអស់បាទបើកអញ្ចឹងអស់បងអស់ដល់ខ្ញុំគ្មានអីសង្ឃឹមទៀតទេពួកខ្ញុំចេះលុយអស់30ដុល្លារខំអាប់អស់30ដុល្លារហើយឆ្ងាយអាខ្សែបោពណ៌ខៀវនោះអត់ប្រកាច់ចាក់ហើយម្ដងឯហ្នឹងគេចង់ម្ដងទៀតវិញឲ្យយើងខតែអត់អីឡើងខចុងក្រោយចាំខិតក្រោយទៀតបើមិនបរាជ័យទេមិនស្គាល់ថាជោគជ័យទេជឿខ្ញុំដូចចំណាប់អារម្មណ៍របស់ខ្ញុំបាននេះគ្រឿនបាទសម្រាប់ថ្ងៃនេះបាទសបាយយើងមានការលេងហ្គេមមានកលុកលៀកលាក់មាន e-top up ផងមានតំបន់ទី1តំបន់ទី2មានខាក់កង់មានជីកង់មានរត់មានដើរមានហោះទៀតបាទហោះទៀតបាទកន្លែងនេះមានហោះទៀតអញ្ចឹងថាសបាយថ្មីហើយថ្មីអ្នកឈ្នះក្នុងការលេងហ្គេមថ្ងៃនេះគឺក្រុមពណ៌បៃតងហើយក៏បានរត់ឃើញក្រុមដែលចាញ់គឺក្រុមពណ៌លឿងខាងបងតោបាទលោកអ្នកនឹងអាចជាអ្នកឈ្នះបន្ទាប់ព្រោះតែលោកអ្នកមកចូលលុយតាមទូរស័ព្ទតាម e-top up ក្នុង Smart App ធនាគារឬក៏តាក់ទងទៅតាមម្ដាលដៃគូអ្នកលក់រាយរបស់ Smart ចាប់ពី5000រៀលឡើងទៅបងប្អូននឹងមានឱកាសឈ្នះបាទរង្វាន់ធំលុយសុទ្ធ10000ដុល្លារលុយសុទ្ធ100ដុល្លារទូរស័ព្ទ Oppo Reno S3 ទូរស័ព្ទ Smart Hero 2នឹងរង្វាន់ទាំងនៃអ៊ីនធឺណិតសារុបរាប់សិបលានរង្វាន់ចានៅពេលនេះផងដែរកម្មវិធីរបស់យើងក៏ឈានចូលដល់ទីបញ្ចប់ចាយើងខ្ញុំទាំងអស់គ្នាក៏សូមអរគុណដល់ពុកម៉ែបងប្អូនចាដែលបានទស្សនាកម្មវិធីនេះតាំងពីដើមរហូតដល់ចប់បាទជាចុងក្រោយខ្ញុំបាននេះគ្រឿងឲ្យយើងបងធ្វើរបស់ខ្ញុំបងតុកបងប្រុសបងស្រីម្ចាស់រង្វាន់ទឹកប្រាក់10000ដុល្លារតារាគិតយុទ្ធព្រមទាំងក្រុមការងារជូនពរបងប្អូនសំណាងល្អជួបគ្នានៅការចែករង្វាន់10000ដុល្លារពីស្មាតនៅឱកាសក្រោយទៀតបាទ